សួស្តី វីដេអូរបៀបកាន់ខ្មៅដៃវិធីសាស្ត្រទី1បានបង្ហាញយើងពីរបៀបកាន់ខ្មៅដៃដែលត្រឹមត្រូវ សម្រាប់យើងជាមនុស្សពេញវ័យគឺមានការងាយស្រួលទេដើម្បីកាន់ឲ្យត្រឹមត្រូវ ប៉ុន្តែចំពោះក្មេងៗដែលទើបរៀនថ្មីថ្មីគឺមានការពិបាកខ្លាំងណាស់សម្រាប់ពួកគេ ដើម្បីឲ្យពួកគេងាយស្រួលក្នុងការចងចាំគឺយើងប្រើរឿងដើម្បីនិយាយប្រាប់ពួកគេពីវិធីសាស្ត្រក្នុងការធ្វើនោះហើយរឿងរបស់យើងគឺត្រូវតែមានកាយវិការទៅជាមួយដើម្បីឲ្យក្មេងៗងាយក្នុងការចងចាំនិងងាយស្រួលក្នុងការធ្វើតាមឥឡូវនេះយើងអាចមើលរឿងទាំងអស់គ្នាដែលអ្នកគ្រូនឹងបង្ហាញនៅក្នុងថ្នាក់រៀនបងគ្នាជួយខ្មៅដៃឡើងបងមកបងមកនេះអឺខ្មៅឡើងឥឡូវដាក់ខ្មៅដៃចុះសិនមុនចាប់ដានមើលជួយនៅក្រោយសិនរៀបខ្ញុំចង់ដឹងខ្លាំងណាស់ថាតើសុកអាចរៀនសរសេរបានឬទេនៅក្នុងរឿងនោះតើឥឡូវយើងគិតឡើងវិញថាតើអ្វីសុកបានធ្វើខ្លះពីទីមួយវាចាប់លើខ្មៅដៃឡើងដោយប្រើមេដៃនិងចង្អុលដៃរបស់វាចាប់លើខ្មៅដៃឡើងបន្ទាប់មកសៅក៏ទៅជួយលើកដោយប្រើមេដៃនិងចង្អុលដៃរបស់វាបង្វិលខ្មៅដៃឲ្យមកនៅលើដៃសុកបន្ទាប់មកសពដាក់ម្រាមដៃ3ទៀតនៅខាងក្រោមហើយដាក់ដៃឲ្យដល់ដីហើយវាអាចចាប់បានសរសៃបានពេលនោះស្វាសៅក៏បានប្រើដៃរបស់វាចាប់ស្ទៀងខ្មៅដៃក្នុងដាក់លើដល់ដៃរបស់សព
តើអ្នកមានបានកត់សម្គាល់ឃើញទេថាក្មេងៗយកចិត្តទុកដាក់ក្នុងការស្ដាប់រឿងហើយសង្ឃឹមថាពួកគេនឹងចងចាំពីរបៀបកាន់ខ្មៅដៃឲ្យបានត្រឹមត្រូវ